ណានៅក្នុងពេលនេះសមាភិបនឹងលើកយកនៅមង្គលទី3ជាបន្តដែលព្រះតមានប្រភពព្រះអង្គទ្រង់ត្រាស់សម្ដែងជាមួយនឹងទេវតាថាការគោរពបូជាចំពោះបុគ្គលដែលគួរបូជាជាមង្គលដ៏ឧត្តមនឹងយើងត្រូវសិក្សាអំពីចំណុចនេះផងដែរយើងថាអូបូជាតតបូជាសពដុតអីផ្សេងផ្សេងហ្នឹងគេហៅថាបូជាហ្នឹងយើងឃើញថាបូជាមួយដែរប៉ុន្តែនៅក្នុងនេះគឺសំដៅទៅលើការគោរពបូជាចំពោះបុគ្គលដែលគួរគោរពបូជាហើយបុគ្គលណាដែលគួរគោរពបូជាគឺសំដៅទៅលើព្រះសម្មាសម្ពុទ្ធមានសាវករបស់ព្រះអង្គឬក៏មាតាបិតាគ្រូឧបជាជាចាជាដើមអញ្ចឹងទៅអាហ្នឹងគឺថាដែលគួរគោរពបូជាសម្រាប់យើងទាំងអស់គ្នានឹងកាលណាបើយើងឆ្លាញ់យើងគោរពចង់ចាំងបាននៅសេចក្តីសុខសេចក្តីចម្រើនហ្នឹងយើងបូជាបានហើយការបូជានេះមានអីខ្លះមាន2ណាទី1អាមិសបូជាបូជាដោយអាមិសហ្នឹងគឺសំដៅទៅលើមានសម្លៀកបំពាក់និងគ្រឿងបរិភោគឧបភោគមានលុយមានកាក់មានប្រកាសអីមានផ្កាកម្រងអីជាដើមទាំងអស់នេះគេថាសំដៅទៅលើអាមិសបូជាណាយើងយកទៅបូជានឹងកលែងពុទ្ធរូបឬក៏បូជាជូនមេដាបេដាអីគ្រឿងក្រអូបឬក៏អាហារអីហ្នឹងគឺថាសំដៅទៅលើអាមិសបូជាហើយមួយទៀតនឹងគឺថាបដិបត្តិបូជាហ្នឹងគឺសំខាន់ហ្មងយើងបូជាអាមិសហ្នឹងក៏វាសំខាន់ហើយសម្រាប់យើងធ្វើនៅសេចក្តីល្អផ្សេងផ្សេងតែបដិបត្តិបូជាហ្នឹងសំខាន់ទៅទៀតតែថាយើងបានសិក្សាបានយល់ដឹងអំពីព្រះសម្មាសម្ពុទ្ធធម៌ដែលព្រះអង្គទ្រង់បង្ហាញមកហើយនឹងការដែលយើងទៅគោរពប្រតិបត្តិហ្នឹងគឺថាល្អសំខាន់ជាងអាមិសបូជាទៅទៀតដូច្នេះយើងត្រូវយល់ណានឹងការបូជាវាមាន2អាមិសបូជានិងបដិបត្តិបូជានឹងការណាបើយើងគោរពប្រតិបត្តិទៅក្នុងទាំងអស់ហ្នឹងហើយគឺប្រព្រឹត្តទៅគឺថាធ្វើឲ្យយើងនឹងបាននៅមង្គលតែម្ដងដូច្នេះយើងត្រូវស្គាល់ណានឹងយើងគោរពបូជាមានព្រះសម្មាសម្ពុទ្ធមានអគ្គសាវកឬក៏សាវករបស់ព្រះអង្គនៅសម័យកាលនេះមិនតាន់អស់ទេមានព្រះភិក្ខុសង្ឃភិក្ខុសាមណេរឬក៏ចាស់ប្រតិចារមេដាបិតាអីហ្នឹងគ្រូឧបជាយាចារ្យដែលបានបង្ហាត់បង្ហាញដែលបានទូមានយើងមកហ្នឹងយើងត្រូវគោរពបូជាដោយការជូននៅសម្លៀកបំពាក់ឬក៏ជូនប្រកាសនឹងអីផ្សេងផ្សេងហ្នឹងជូនដល់គាត់ទៅនឹងហើយកាលណាដែលយើងជូនយើងគោរពប្រតិបត្តិបូជាដល់បុគ្គលដល់ប្រសាបែបហ្នឹងហើយនឹងគឺថាសរិយសុស្ដីចូលមកផ្លុកផ្លុកតែម្ដងមិនបាច់ចាំតរមង្គលឯណាទេដែលយើងនឹងឲ្យសេចក្តីសុខដល់អ្នកមានគុណប្រតិបត្តិលោកអ្នកមានគុណនឹងគឺថាជារៀងរាល់ថ្ងៃហ្នឹងគឺថាប្រព្រឹត្តទៅជាមង្គលតែម្ដងនឹងយើងចេះតែស្វែងរកមង្គលខាងក្រៅតែពុទ្ធព្រះអង្គប្រាប់តែម្ដងអញ្ចឹងបងប្អូនទាំងអស់ឬក៏អ្នកណាក៏ដោយដែលថាចង់បាននូវសេចក្តីសុខសេចក្តីចម្រើនជាមង្គលហ្នឹងគួរបូជាទេវតានៅក្នុងផ្ទះមានមេត្តាបិតានេះសំខាន់ណាស់ជូនបាយជូនទឹកគោរពប្រតិបត្តិអីគាត់អញ្ចឹងទៅហើយមានព្រះភិក្ខុសង្ឃក៏មកថ្វាយបង្គំមកនឹងសាកសួរមានអីក៏ប្រគេនលោកទៅបើមិនមានក៏មកស្ដាប់ធម៌អីប្រតិបត្តិនៅអ្វីដែលជាចំណុចល្អល្អហ្នឹងប្រព្រឹត្តទៅជាមង្គលតែម្ដងអានេះនឹងវាខុសគ្នាអំពីខាងក្រៅដែលយើងស្វែងរកក្រៅបើយើងអត់ចេះគោរពបូជានឹងប្រព្រឹត្តទៅគាត់ថាចង់បាននៅសេចក្តីសុខអុចធូកអុចអីរាប់ពាន់ធូកក៏ដោយប៉ុន្តែបើខ្វះធម៌នៃការគោរពបូជាចំពោះបុគ្គលដែលគួរគោរពបូជាហើយវាមិនបានសេរីសុស្ដីអីប្រមាណទេតែបើនៅក្នុងពុទ្ធសាសនាព្រះអង្គប្រាប់អញ្ចឹងថាបុគ្គលដែលគួរបូជាគឺបុគ្គលដែលប្រសើរមានប្រពុតឬក៏សាវកអីជាដើមផ្សេងផ្សេងមានដើមមេដាគ្រូបជាចារអីហ្នឹងយើងគួរតែគោរពបូជាដល់ល្អហ្នឹងប្រព្រឹត្តទៅជាមង្គលតែម្ដងអញ្ចឹងសូមញាតិញោមក៏ដូចជាកណ្ដាលគុណចាស់គ្រប់អង្គបងប្អូនទាំងអស់ចេះស្លាអនុមោទនា